រៀបសួរដល់បងប្អូនយើងទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយ Benly ថ្ងៃនេះដែរឆ្លើយតបទៅ comment បងប្រុសគាត់បានចូលទៅ comment នៅក្នុងវីដេអូខ្ញុំថាលើកទី1ហើយដែលឃើញបាក់ខដាក់ប្រេងឆាខ្ញុំនិយាយមែនសុំទោសផងបងបើខ្ញុំនិយាយខុសកាប់ប៉ុតទៅវាអត់មានបាក់ខុសត្រូវអីនឹងបាទដាក់ប្រេងឆាឬមួយបាទមិនដាក់ប្រេងឆាទេបងប្អូនយើងទាំងអស់គ្នាហើយរាល់វីដេអូខ្ញុំក៏អត់ដែរសេចក្ដីឲ្យបងប្អូនយើងទាំងអស់គ្នាបាទដាច់ខាតធ្វើតាមខ្ញុំបានត្រូវបាទមិនធ្វើតាមខ្ញុំខុសទេអានឹងបាទស៊ីសងទៅលើបងប្អូនយើងទាំងអស់គ្នាទេបងប្អូនយើងទាំងអស់គ្នាបាទគិតថាបាទធ្វើមិនត្រូវបាទធ្វើមិនហូបទៅឆ្ងាញ់បងប្អូនយើងទាំងអស់គ្នាបាទអាចធ្វើអញ្ចឹងបានបើខ្ញុំធ្វើទៅបាទមានអីបាទខុសឆ្គងពីរបៀបបងប្អូនយើងទាំងអស់គ្នាបាទធ្វើមិនមកសូមបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីភ័យទោសខ្ញុំផងអញ្ចឹងបាទងាកមកមើលបាទរបៀបបាទធ្វើខជើងជ្រូកជាមួយនឹងខ្ញុំទាំងអស់គ្នាសម្រាប់បាទខជើងជ្រូកនេះដែរបងស្រីបាទកំងយកបាទជើងជ្រូកបាទចំនួន1ក៏ដូចជាបាទពង15គ្រាប់បងប្អូនយើងទាំងអស់គ្នានឹងអីខបាទជាមួយនឹងស្ពៃជូក៏ដូចជាបាទផ្សិតបងប្អូនយើងទាំងអស់គ្នាឥឡូវនេះដែរបាទយើងចាប់ដើមមករំលីងបាទស្ករក្រហមក៏ដូចជាបាទផ្ទឹមក៏ដូចជាបាទម្រេចយើងឲ្យឡើងបាទក្លិនឈ្ងុយក៏ដូចជាឲ្យក្រហមល្អអញ្ចឹងណាបងប្អូនយើងទាំងអស់គ្នាចាំយើងចាប់ដើមដាក់គ្រឿងចូលបន្ថែមទៀតឥឡូវនេះដែរខ្ញុំចាប់ដើមបាទដាក់ជាមួយនឹងទឹកត្រីបន្ទាប់ពីខ្ញុំបាទដាក់ទឹកត្រីយើងបាទចូលហើយអស់ហើយបាទខ្ញុំចាប់ដើមបាទរំលីងវាបាទឲ្យឡើងក្លិនឈ្ងុយបន្តិចសិនចាំយើងចាប់ដើមបាទចាក់ជាមួយនឹងជើងជ្រូករបស់យើងចូលសម្រាប់ជើងជ្រូកដែរបងប្អូនយើងទាំងអស់គ្នាខ្លះបាទគាត់និយាយថាគួរតែយកបាទជើងជ្រូកហ្នឹងបាទយកទៅស្រុះបាទជាមួយក៏ដូចជាបាទស្ងោជាមួយនឹងបាទទឹកសិនអញ្ចឹងណាចាំយកមកខអាហ្នឹងបាទស៊ីសងទៅលើបងប្អូនយើងទាំងអស់គ្នាទេហ្នឹងហើយតែសម្រាប់ខ្ញុំបាទខ្ញុំលាងតែស្អាតអញ្ចឹងទៅបាទខ្ញុំយកមកខអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបាទគិតថាបាទធ្វើមិនត្រូវបងប្អូនយើងទាំងអស់គ្នាបាទអាចធ្វើទៅតាមបាទចំណងចំណូលចិត្តរបស់ខ្លួនយើងបានហ្នឹងហើយឥឡូវនេះដែរបាទយើងចាប់ដើមបាទឆាជើងជ្រូកក៏ដូចជាបាទគ្រឿងយើងឲ្យសប់គ្នាបន្តិចសិនបន្តិចទៀតនេះដែរខ្ញុំនឹងចាប់ដើមបាទគ្របគ្របបាទដើម្បីរងាស់វាចោលសិនបាទរងាស់ឲ្យជើងជ្រូកយើងបាទរឿងឆ្អិនបន្តិចសិនចាំយើងចាប់ដើមបាទចាក់ទឹកដើម្បីរងាស់បន្ទាប់ពីយើងបាទរងាស់វាយូរដែរហើយបាទខ្ញុំចាប់ដើមបាទត្រឡប់ជាមួយនឹងជើងជ្រូកយើងសិនមកបងប្អូនយើងទាំងអស់គ្នាអាចមើលបានហ្នឹងហើយបាទជើងជ្រូកយើងបាទឡើងក្រហមហ្នឹងហើយបន្ទាប់ពីខ្ញុំបាទត្រឡប់ជើងជ្រូកយើងបាទសប់គ្នាល្អហើយខ្ញុំចាប់ដើមបាទចាក់ជាមួយនឹងបាទផ្សិតយើងចូលមកបន្ទាប់មកបាទយើងចាប់ដើមបាទឆាវាបាទឲ្យរៀងបាទសប់គ្នាបន្តិចសិនហើយនៅបាទបន្តិចទៀតនេះដែរខ្ញុំនឹងចាប់ដើមបាទដាក់ជាមួយនឹងបាទស្ពៃជូបងប្អូនយើងទាំងអស់គ្នាដឹងថាបាទបងស្រីក៏ឲ្យខ្ញុំបាទខដាក់ជាមួយនឹងស្ពៃជូផងហ្នឹងហើយបន្ទាប់ពីខ្ញុំបាទឆាវាសប់គ្នាល្អហើយខ្ញុំចាប់ដើមបាទដាក់ជាមួយនឹងស្ពៃជូយើងចូលមកសម្រាប់ស្ពៃជូដែរបងប្អូនយើងទាំងអស់គ្នាបាទកុំហាន់វាតូចតូចពេកហ្នឹងហើយបើសិនជាយើងបាទខបាទប្រើពេលយូរបាទវាអាចនឹងបាទលលួយស្ពៃជូយើងអញ្ចឹងបាទយើងហូបបាទសូវឆ្ងាញ់ប្រហែលទេយល់ល្អបងប្អូនយើងទាំងអស់គ្នាបាទយើងដាក់វាទាំងធៀងអញ្ចឹងដូចខ្ញុំអញ្ចឹងក៏បានដែរបងប្អូនយើងទាំងអស់គ្នាបាទយើងចាប់ដើមមកឆាវារៀងសប់គ្រឿងគ្នាបន្តិចសិនចាំយើងចាប់ដើមបាទចាក់ទឹកបាទដើម្បីរងាស់ខរបស់យើងឥឡូវនេះដែរឃើញថាបាទខ្ញុំបានឆាវាសប់គ្នាល្អហើយហើយខ្ញុំចាប់ដើមមកចាក់ទឹកបាទដើម្បីរងាស់សម្រាប់ទឹកដែរបងប្អូនយើងទាំងអស់គ្នាបាទអាចលេងលោកដាក់តតានចំណងចំណុចចិត្តខ្លួនឯងបានហ្នឹងហើយសម្រាប់ទឹកដែរបើសិនជាបងប្អូនយើងទាំងអស់គ្នាបាទចង់បានខបាទលក្ខណៈថារៀងស្ងួតស្ងួតអញ្ចឹងបងប្អូនយើងទាំងអស់គ្នាបាទដាក់ទឹកតាល្មមទៅបានហើយតែបើសិនជាបងប្អូនយើងទាំងអស់គ្នាបាទចង់បានទឹកច្រើនបាទយើងដាក់ទឹករៀងច្រើនទៅបន្ទាប់ពីខ្ញុំបាទដាក់ទឹកហើយហើយបាទខ្ញុំចាប់ដើមបាទកូរត្រឡប់វាឲ្យរៀងសប់គ្នាបន្តិចសិនហើយនៅបន្តិចទៀតនេះដែរខ្ញុំនឹងចាប់ដើមបាទគ្របគ្របបាទដើម្បីរងាស់ខរបស់យើងចោលបន្ទាប់ពីខ្ញុំបាទរងាស់វារៀងយូរដែរហើយឃើញថាបាទខយើងពុះហើយឥឡូវនេះដែរឃើញថាបាទខយើងបាទទឹកបានពុះហើយបងប្អូនយើងទាំងអស់គ្នាបាទយើងចាប់ដើមបាទកូរត្រឡប់វាបាទឲ្យរៀងសប់គ្នាបន្តិចសិនបងប្អូនយើងទាំងអស់គ្នានឹងហើយនៅបាទបន្តិចទៀតនេះដែរបាទខ្ញុំនឹងចាប់ដើមបាទដាក់គ្រឿងចូលបងប្អូនយើងទាំងអស់គ្នានឹងហើយដែលសាថាបាទជើងជ្រូកយើងនេះដែរបាទវាក៏មិនសិនស្វិតប្រមាណដែរនឹងហើយឥឡូវនេះដែរបន្ទាប់ពីខ្ញុំបាទត្រឡប់បាទសាច់ជ្រូកក៏ដូចជាបាទជើងជ្រូកយើងសប់គ្នាល្អហើយខ្ញុំចាប់ដើមបាទដាក់ជាមួយនឹងម្សៅស៊ុបបន្តមកបាទខ្ញុំចាប់ផ្ដើមបាទដាក់ជាមួយនឹងប៊ីចេងបន្តិចមកបងប្អូនយើងទាំងអស់គ្នានឹងអីហើយយើងចាប់ផ្ដើមបាទរងាស់វាចោលទៅបាទយើងរងាស់មើលតាបាទសិនដូចខ្ញុំនិយាយអញ្ចឹងបាទសិនជាបងប្អូនយើងទាំងអស់គ្នាបាទចង់បានបាទទឹករៀងតិចបងប្អូនយើងទាំងអស់គ្នាបាទរងាស់ឲ្យវាបាទហើយរៀងចង់ដាច់ទឹកហ្មងទៅនឹងអីហើយបាទខ្ញុំដាក់អំបិលបន្តិចបងប្អូនយើងទាំងអស់គ្នានឹងអីបន្ទាប់ពីយើងបាទដាក់អំបិលយើងឲ្យអស់ហើយបាទយើងចាប់ផ្ដើមបាទរងាស់វាចោលទៅនឹងអីយើងរងាស់មើលតាជើងជ្រូកយើងបាទរៀងផុយមកល្មមបើសិនជាបងប្អូនយើងទាំងអស់គ្នាបាទចង់ហូបបាទជើងជ្រូករៀងផុយខ្លាំងបាទយើងរងាស់វាចោលយូរទៅតែបើសិនជាបងប្អូនយើងទាំងអស់គ្នាបាទចង់ហូបបាទជើងជ្រូកលក្ខណៈថាមិនបាច់ទៅផុយខ្លាំងមកល្មមអានឹងបងប្អូនយើងទាំងអស់គ្នាមើលតាបាទមើលតាជើងជ្រូកយើងបាទផុយល្មមយើងចាប់ដើមបាទស្រង់វាមកឥឡូវនេះដែរបាទខ្ញុំចាប់ដើមបាទចាក់ពងទាយើងចូលមកសម្រាប់ពងទានេះដែរបាទបងស្រីគាត់បានកំងយកបាទចំនួន15គ្រាប់បងប្អូនយើងទាំងអស់គ្នានឹងហើយបន្ទាប់ពីយើងបាទចាក់ពងយើងចូលហើយហើយបាទយើងចាប់ដើមបាទកូរត្រឡប់វាតិចមកបងប្អូនយើងទាំងអស់គ្នានឹងហើយហើយបាទរបៀបខខ្ញុំងាយៗទេបងប្អូនយើងទាំងអស់គ្នាហើយបើសិនជាខ្ញុំបាទធ្វើទៅបាទខុសឆ្គងពីបងប្អូនយើងទាំងអស់គ្នាបាទធ្វើបែបណាដែរសូមពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទកុំភ្លេចបាទជួយខន្តីភ័យទោសខ្ញុំផងនឹងហើយឥឡូវនេះដែរបាទយើងចាប់ដើមបាទគ្របគ្របបាទរងាស់ខយើងចោលសិនទៅបងប្អូនយើងទាំងអស់គ្នាបាទរងាស់វាចោលបាទមួយម៉ោង2ម៉ោងហ្នឹងបងប្អូនយើងទាំងអស់គ្នាបាទលេងលោកតាមនឹងទៅនេះដែរបាទខ្ញុំរងាស់វាចោលប្រហែលជាកន្លះម៉ោងបងប្អូនយើងទាំងអស់គ្នាបន្តមកបាទនេះបាទខ្ញុំរងាស់វាចោលប្រហែលជា7ម៉ោងបងប្អូនយើងទាំងអស់គ្នា
hay ញោមចាប់ដើមបាទកោត្រឡប់វាឲ្យស្រីនឹងបាទកុំឲ្យវាខ្លោចបានអញ្ចឹងណាបងប្អូនយើងទាំងអស់គ្នាអាសាកោវាផងមិនមែនថាបាទយើងរងាស់វាចោលចោលអញ្ចឹងទេបើសិនជាយើងបាទអត់កោឲ្យបាទវាទេវាអាចនឹងខ្លោចនឹងអីហើយបាទរបៀបបាទធ្វើខុសជើងជ្រូកបាទជាមួយនឹងស្ពៃជូក៏ដូចជាបាទផ្សិតខ្មៅខ្ញុំក៏មានតែប៉ុណ្្នឹងដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបើសិនជាខ្ញុំបាទនិយាយក៏ដូចជាបាទរបៀបបាទធ្វើខ្ញុំបាទមានអីខុសឆ្គងពីរបៀបបងប្អូនយើងទាំងអស់គ្នាធ្វើមិនមកសូមបងប្អូនយើងទាំងអស់គ្នាបាទជួយខន្តីអភ័យទោសខ្ញុំផងខ្ញុំក៏ចង់បញ្ជាក់នៅក្នុងវីដេអូនេះដែរថាបាទខ្ញុំមិនមែនជាអ្នកបាទចេះដឹងអីខ្លាំងនៅក្នុងការធ្វើម្ហូបនោះទេបងប្អូនយើងទាំងអស់គ្នាតែខ្ញុំបាទចេះតិចតួចហើយខ្ញុំបាទប្រៀនបងប្អូនយើងទាំងអស់គ្នាអ្នកដែលមិនសូវចេះធ្វើម្ហូបតែប៉ុណ្្នឹងទេនឹងឯងហើយបើសិនជាបងប្អូនយើងទាំងអស់គ្នាបាទចង់បានបាទមុខម្ហូបបាទយកទៅសែននៅថ្ងៃបាទចូលឆ្នាំចិនបងប្អូនយើងទាំងអស់គ្នាបាទអាចតេតោងខ្ញុំបាននឹងឯងបាទខ្ញុំមានលុបបាទជ្រូកខ្វៃទាខ្វៃក៏ដូចជាបាទម្ហូបសែនបាទនៅថ្ងៃចូលឆ្នាំចិនបងប្អូនយើងទាំងអស់គ្នាបើសិនជាចង់បានកុំភ្លេចបាទតេតោងមកខ្ញុំឥឡូវនេះដែរឃើញថាបាទខយើងក៏ចិត្តឆ្អិនហើយ 100% ដែរបងប្អូនយើងទាំងអស់គ្នាខ្ញុំបាទឡាយតាលវលធ្វើម្ហូបនៅក្រៅបាទឲ្យបងអូនបាទវាជួយបាទកោសឡឲ្យមានអីបាទវាកោឡើងចង់បាច់ពងគេអស់ហ្នឹងឯងនេះដែរឃើញថាបាទខជើងជ្រូកយើងឆ្អិនហើយ 100% ហីហើយវីដេអូនេះដែរក៏សូមពឹងឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទកុំភ្លេចជួយ follow page ក៏ដូចជាជួយ share វីដេអូនេះម្នាក់មួយផងជាចុងក្រោយនេះដែរខ្ញុំបាទ Benly គ្រប់ជំរាបលា